បាទជំរាបសួរចាជំរាបសួរខ្ញុំឈ្មោះហេងតារាខ្ញុំឈ្មោះម៉ាឡាសប្តាហ៍ខ្ញុំស្នាក់នៅទីក្រុងភ្នំពេញខ្ញុំប្រកបមុខរបរវិស័យអនឡាញហើយបាត់ដុំនឹងរាយចាហើយនឹងអចលនៈទ្រព្យចាពីមុនខ្ញុំរស់នៅផ្ទះល្វែងតែដោយសារហេតុចង្អៀតហើយអត់មានខ្យល់អាកាសគ្រប់គ្រាន់ចេញចូលតែមកខ្ញុំក៏សម្រេចចិត្តមកមើលផ្ទះនៅវិលៀមចាអឺវិឡាទី1ខ្ញុំតែងនៅ Regency ចាដោយសារតាវិឡាហ្នឹងមានខ្យល់អាកាសចេញចូលប៉ុន្តែបន្តមកដល់កម្រងទី2ដោយសារតា OEC វិឡាហ្នឹងគឺធំមានលក្ខណៈធំទូលាយតែមកខ្ញុំក៏សម្រេចចិត្តថាជ្រើសរើសយកវិឡានោះមួយថែមទៀតចាអារម្មណ៍ថារំភើបខ្លាំងដោយសារតែខ្លួនឯងមិននឹកស្មានថាបានផ្ទះធំហើយល្អប្រណិតអញ្ចឹងតាំងពីមុនមកបច្ចុប្បន្ននេះខ្ញុំនៅស្នាក់នៅវិលៀមស្រាប់ទម្រង់មួយប៉ុន្តែដោយសារតែផ្ទះវិលៀមគឺផ្នែកសំណង់គឺរឹងមាំប៉ុន្តែដូចថាចិត្តយើងมันស្ងប់ដូចថាយើងចង់បានផ្ទះធំជាងហ្នឹងបាទផ្ទះនោះគឺរាល់ថ្ងៃគឺរស់នៅល្អខ្លាំងប៉ុន្តែសប្តាហ៍ថ្ងៃចង់បានផ្ទះធំជាងហ្នឹងដើម្បីទីទៀតខ្ញុំមានគ្រួសារមានកូនមានអីតទៅទៀតខ្ញុំស្រួលកុំឲ្យពិបាកសម្រាប់ចាត់ថាយកផ្ទះ OC ដោយសារតើបូរីវិលៀមគឺជាបរិយាកាសជ្រើសរើសទីតាំងល្អគាត់ផ្សារភ្ជាប់ជាមួយផ្លូវលម្អឿនលឿនទៅកំពង់សោមហើយផ្លូវរត់សំខាន់នៅក្នុងបរិយាគឺផ្លូវធំធំទូលាយហើយសម្រាប់នៅក្នុងបរិយាគឺមានផ្សារទំនើបនិងសាលាបញ្ញាសាស្ត្រអាហារទឹកគឺធ្វើឲ្យខ្ញុំចាប់អារម្មណ៍ចង់ទិញផ្ទះនៅក្នុងបរិយាវិលៀមម្ដងពីរផ្ទះធំទូលាយទី2បន្ទប់មនុស្សចាស់គឺគាត់ស្រួលគាត់នៅខាងក្រោមហើយអ្វីដែលបែងចែកគឺផ្ទះបាយកន្លែងទទួលទានអាហារគឺគាត់បានបែងចែកដាច់ពីគ្នាហើយនឹងកន្លែងទទួលភ្ញៀវគឺគាត់មានម៉ូតស្អាតស្អាតស្រាប់មកបាច់ design ហើយបន្ទប់មកចង់ខាងលើគឺជាន់មេគ្រួសារគឺស្អាតធំហើយមានកញ្ចក់ជើងចូលធំធំមានពន្លឺចាស់ចូលខាងក្នុងហើយចានទី3នៅចានខាងលើគឺសម្រាប់កូនតូចតូចបើសិនជាខ្ញុំមានកូនតូចតូចក៏អាចនៅខាងលើបានគឺស្អាតចាអ្វីសំខាន់គឺមានវេរ៉ាន់ដាខាងលើទៀតតែពេលចាញ់ខ្ញុំអាចមានកម្មវិធីឬក៏ party អីអាចឡើងទៅ sky bar ខាងលើបានសម្រងនៅក្នុងបរិយាវិលៀមគឺល្អរឹងមាំគ្រឹះដូចជាផ្ទះខ្ញុំនៅកម្រងមួយខ្ញុំនៅរយៈពេលយូរដែរប៉ុន្តែសំណងគឺល្អអត់ជ្រាបទឹកជ្រាបអីហើយមកចូលដល់ OAC Villa នេះគឺកាន់តែល្អបើសិនជាអ្នកចង់ស្វែងរកផ្ទះ Villa ដែលល្អប្រណិតខ្ញុំសូមណែនាំបូរីវិលៀមគឺបូរីល្អសំខាន់ខ្ញុំនៅឡើង
ពីរកម្រងហើយគឺល្អអញ្ចឹងឲ្យតែមកគឺមិនខំឡងណាមួយទៀតជាមួយប្រពន្ធឲ្យតែមកចូលវិលៀមគឺជក់ចិត្តមិនចង់ចាញ់ទៅវិញទេវាស្អាតស្អាតចា៎ជាចុងក្រោយខ្ញុំសូមប្រាប់ថាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ឬក៏គាត់ស្វែងរកផ្ទះវិឡាដែលគាត់មានក្នុងក្តីសុបិនគាត់អញ្ចឹងគាត់អាចទៅមើលនៅកម្រងវិលៀមបានពីព្រោះនៅវិលៀមសំណង់គឺធំធំល្អចា៎ហើយអ្វីដែលសំខាន់គឺខ្សែអាកាសចេញចូលបរិស័ទល្អជាតំបន់ដែលមានសក្តានុពលតំបន់ដែលកំពុងដើរឈានទៅមុខពីព្រោះនៅក្នុងកម្រងវិលៀមគឺមានច្រើនខ្លាំងដែរអ្វីដែរខ្ញុំពេញចិត្តជាងគេគឺមានសាលាបញ្ញាសាស្ត្រគឺនៅក្នុងនឹងហើយចាហើយទី2អ្វីដែលសំខាន់មួយទៀតគឺមានផ្សារទំនើបចាសូមអរគុណ